ក្រោយពីផ្លាស់ប្ដូរតូបលក់ដូរទៅទីតាំងចំណតថ្មីមុខភ្នំបាខែងក្រោយពីផ្លាស់ប្ដូរតូបលក់ដូរទៅទីតាំងចំណត់ថ្មីមុខភ្នំបាខែងក្រុមការងារក៏បានចុះទៅសម្អាតទីតាំងចាស់នោះឲ្យមានសណ្ដាប់ធ្នាប់ល្អប្រសើរឡើងវិញហើយក៏បានប្រទះឃើញបំណែកព្រះកេះអសុរៈទៀងព្រាត់នេះតែម្ដងលោកឈូកសុបាឡាបានឲ្យដឹងទៀតថាដំបងឡើយក្រុមការងារបានជីកកាយដីជំរុញប្រមាណពី3ទៅ4តឹកក៏ប្រទះឃើញបំណែកថ្មបុរាណចំនួន3ផ្ទាំងបន្ទាប់មកក្រុមការងារក៏បានយកទៅលាងសម្អាតនិងផ្គុំគ្នាក៏កើតបានទៅជ
ព្រះកេសអសុរៈធ្វើពីថ្មភក់ដែលគេប្រទះឃើញនេះគឺសន្ធិដ្ឋក្នុងរចនាបថបាយ័ននៃរាជព្រះបាទជ័យវរ្ម័នទី7ដូចគ្នានឹងអសុរៈទៀងព្រាត់នៅតាមខ្លងទ្វារទាំង 4 ផ្សេងទៀតនៃក្រុងអង្គរធំដែរបច្ចុប្បន្នព្រះកេសអសុរៈនេះក្រុមការងារបានសហការជាមួយនឹងនគរបាលការពារពីទឹកកខ្វក់និងភ្នាក់ងារសន្តិភាពធ្នាប់ព្រមទាំងភ្នាក់ងារទេសចរយកទៅរក្សាទុកនៅសារមន្ទីរព្រះនរោត្តមសីហនុអង្គរដើម្បីលៀងសម្អាតនិងជួសជ
ដែលបានបញ្ជាឲ្យមន្ត្រីអាជ្ញាធរជាតិអប្សរាឲ្យដឹងថាតាមការអះអាងរបស់អ្នកភូមិកន្លែងដែលគេប្រដាក់ឃើញព្រះកេះអសុរានេះគឺធ្លាប់ជាការរដ្ឋានជួសជុលខ្លងទ្វារទន្លេអំកាលពីសម័យបារាំងបច្ចុប្បន្នតាមការពិនិត្យនៅទីតាំងនោះជាក់ស្ដែងឃើញថាមាននៅសេសសល់បំណែកដៃជើងដងខ្លួន នេះព្រមទាំងចម្លាក់ទេវតានិងអសុរាទីព្រាត់ជាច្រើនបំណែកទៀតដែលនៅរបាត់របាយពេញក្នុងបរិវេណនោះសូមជម្រាបថាអាជ្ញាធរជាតិអប្សរាមានគម្រោងកែលម្អទីតាំងខាងលើឲ្យមានស្ដាប់ធ្នាប់ល្អប្រសើរឡើងវិញដូច្នេះការធ្វើកំណាយស្រាវជ្រាវនិងការចោះបញ្ជីបំណែកចម្លាក់ក្នុងទីតាំងនោះនឹងបន្តធ្វើដើម្បីស្វែងរកបំណែកចម្លាក់ជាច្រើនទៀតដែលបានបាត់បង់ដើម្បីអាចមានលទ្ធភាពយកទៅដាក់ផ្គុំឡើងវិញនាពេលអនាគត